បើកឡានឈប់ក្បែរក្មេងៗលេងឈូសរួចសួរប៉ុន្មានម៉ាត់ក៏ដកកំភ្លើងបាញ់ផ្អើលស្ទប់ច្រកចូលបឹងកក់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារបរិះម្នាក់បានដកកំភ្លើងខ្លីបាញ់ជាច្រើនគ្រាប់ត្រូវចំយុវជនម្នាក់បណ្ដាលឲ្យរងរបួសបន្ទាប់ពីបរិះរូបនោះឆ្លោះជាមួយនារីម្នាក់រួចបើករថយន្តមកឈប់បែកក្មេងៗកំពុងលេងឈូសនិងស្រែកសួរក្មេងៗទាំងនោះថាមុននេះអាណាគេជេរអញតែគ្មាននរណាហ៊ានតបបន្ទាប់ពីស្រែកសួររួចបរិះនោះក៏ដកកំភ្លើងខ្លីបាញ់សំដៅទៅលើពួកគេដែលកំពុងលេងឈូសចំនួន6គ្រាប់បណ្ដាលឲ្យយុវជនម្នាក់រងរបួសធ្ងន់និងក្របកំភ្លើងខ្លះទៀតបានហោះទៅទម្លុះជញ្ជាំងសង្កសីផ្ទះប្រជាពលរដ្ឋផងដែរហេតុការណ៍ខាងលើនេះបង្កការផ្ញើផ្អើលកាលពេលវេលាម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី7ខែឧសភាឆ្នាំ2024ស្ថិតនៅស្តុបអ3ច្រកចូលបឹងកក់សង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីក្មេងៗដែលលេងឈូសនៅក្នុងហេតុការណ៍នោះបានឲ្យដឹងថាមុនពេលកើតហេតុពួកគេកំពុងលេងឈូសនៅក្បែរច្រកចូលបឹងកក់ក៏ប្រទះឃើញរថយន្តមួយគ្រឿងម៉ាក Hilux Vigo ពណ៌ទឹកប្រាក់មិនចាំផ្សាកលេខបានបើកមកឈប់ក្រោមស្តុបអ3កែងផ្លូវបេតុងខណ្ឌរស្មីកែវក្មេងៗទាំងនោះបានបន្តទៀតថាបន្ទាប់ពីឈប់រថយន្តគេឃើញមាននារីម្នាក់ចុះពីលើរថយន្តនោះរួចឆ្លោះប្រកែកទាស់សម្ដីជាមួយបុរសម្ចាស់រថយន្តហើយក៏ដើរពីកន្លែងឈប់នោះឆ្លងផ្លូវទៅបង្កក់បាត់ទៅមួយសន្ទុះក្រោយមកគេឃើញមានជនមិនស្គាល់មុខម្នាក់ជិះម៉ូតូប្រភេទ XR ពណ៌ក្រហមខ្មៅមិនចាំស្លាកលេខមកឈប់ក្បែររថយន្តនោះរួចហុចរបស់អ្វីម្យ៉ាងទៅកាន់ម្ចាស់រថយន្តនោះបន្ទាប់ពីទទួលរបស់នោះហើយគេឃើញបរិះម្ចាស់រថយន្តនោះបានបើករថយន្តរបស់គាត់មកឈប់នៅក្បែរក្មេងៗដែលកំពុងលេងឈូសនៅច្រកចូលបង្កក់រួចបើកបង្អួចរថយន្តហើយស្រែកសួរក្មេងៗទាំងនោះថាមុននេះអាណាគេជេរអញដោយឃើញបែបនេះក្មេងៗទាំងនោះគ្មាននរណាម្នាក់ហ៊ានតបនោះទេបន្ទាប់ពីស្រែកសួររួចបរោះខាងលើក៏បានដកកំភ្លើងខ្លីមិនចាំម៉ាក់មួយដើមបាញ់សំដៅទៅពួកគេដែលកំពុងលេងឈូសចំនួន6គ្រាប់បណ្ដាលឲ្យយុវជនម្នាក់រងរបួសធ្ងន់ចំត្រគាកពីមុខធ្លុះទៅក្រោយនិងគ្រាប់កំភ្លើងខ្លះទៀតបានហោះទៅទម្លុះជញ្ជាំងសង្កសីផ្ទះប្រជាពលរដ្ឋផងដែរបន្ទាប់ពីបាញ់រួចជនបង្កបានបើកឡានកាត់តាមក្នុងតំបន់បង្កក់ដើម្បីគេចខ្លួនភ្លាមៗនោះគេឃើញយុវជនដែលរងគ្រោះដោយត្រូវគ្រាប់មួយគ្រាប់នោះបានទាញម៉ូតូជិះដេញតាមរថយន្តខាងលើតែម្នាក់ឯងរហូតដល់ផ្លូវកោងក្បែររដ្ឋកោទឹកស្វាយយ័តភ្នំពេញទៅតាមលែងទាន់ក៏សម្រេចចិត្តទៅព្យាបាលរបួសនៅមន្ទីរពេទ្យតែម្ដងសូមបញ្ជាក់ថាជនបង្កបានបាញ់ចេញពីក្នុងរថយន្តទៅគ្មានសម្បកកទុះជ្រុះចេញមកក្រៅរួចក៏រត់បាត់ដោយគ្មានអ្នកតាមថតឆ្លាក់លេខទាន់នោះទេក្រោយកាត់ហេតុគេឃើញវត្តមានសមត្ថកិច្ចចម្រុះខណ្ឌទួលគោកនិងអាវុធហັດបានចុះមកដល់ទីតាំងខាងលើធ្វើការទំនាក់ទំនងទៅកាន់សមត្ថកិច្ចមូលដ្ឋានខណ្ឌដូនពេញដើម្បីនាំជនរងគ្រោះទៅធ្វើការសាកសួរនិងបន្តស្រាវជ្រាវរកជនបង្កដើម្បីអនុវត្តតាមនីតិវិធីនៅពេលក្រោយផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education